មិនថានៅទីណា អ្នកត្រូវធ្វើជាមនុស្សមានទឹកចិត្តល្អមនុស្សល្អឬមិនល្អវាមិនមែនវាស់គ្នាដែលរូបសម្បត្តិក្រឬមាននោះទេគឺត្រូវវាស់គ្នាដោយទឹកចិត្តវាស់ដោយការប្រព្រឹត្តត្រូវចេះជួយយកអាសាគ្នាទៅវិញទៅមកដោយសេចក្តីមេត្តាគឺសេចក្តីស្រឡាញ់រាប់អានគ្នានឹងគ្នាពេលណាឃើញអ្នកដទៃក្រលំបាកជាងយើងអ្នកចូលជួយសង្គ្រោះប្រកបដោយទឹកចិត្តអាណិតអាសូរកុំសម្លុតកំហែងអ្នកដែលក្រីក្រលំបាកនោះឡើយបើយើងមិនឲ្យទៅជាទានខ្លះខ្លះយើងកុំគួរស្ដីបន្ទោសថាឲ្យគ្នានាំឲ្យតែបាក់ទឹកចិត្តព្រោះជំងឺបាក់ទឹកចិត្តនេះហើយអាចធ្វើឲ្យគិតខ្លីមរណាប្រហារជីវិតរបស់ខ្លួនក៏ថាបាន។